បងមៀមសួរបងអូបាទសុខស្រួលមែនទេគេថាតាមពិតខ្ញុំមកនេះមកចៃដនទេហើយមកជួបបងហើយបងជាតារាសម្ដែងមែនទេបាទបងអមុខស្រៀងស្រៀងត្រូវណាបាទអាចារ្យតំបងសុំឈ្មោះបងបន្តិចមកបាទបងឈ្មោះស្រេងស្រេងសវណ្ណអូនបងស្រេងសវណ្ណមកណាឥឡូវនេះនៅប្រកបអាជីពជាតារាសម្ដែងទៀតឬក៏បញ្ឈប់ហើយនៅតានៅរហូតតែបងមករយៈនឹងស្ងាត់តាមដានតាមរយៈសូសលមីឌាទេបងបងចូលចិត្តមើលអូបងចូលចិត្តមើលជាស្អាអូនដកល្អនៅស្រុកខ្មែរយើងហ៎លីហួរចាន់លេងអឺចាន់លេងចាន់លេងអូដល់ពេលបងបើកប៉ះគាត់បងមើលរហូតអូហើយវាយអីដោយសវណ្ណនៀតអីលេងហ្នឹងក៏បងចូលចិត្តមើលជួយជំរាបពុកម៉ែបងប្អូនយើងឆ្នាំនេះ29ហើយតែគេថាយើងដូច40ឆ្នាំអញ្ចឹងចាំបងប្អូនណាសូមបញ្ជាក់បាទគាត់ធម្មតាយើង29ទេបាទ29ហើយប៉ុន្តែគេថាគាត់ជឿអីក៏អត់ទៅតែ29ទេបាទគ្រប់ជំរាបសួរបងប្អូនប្រិមត្តទស្សនិកជនទាំងអស់គ្នាបាទឥឡូវនេះខ្ញុំបានមកដល់បាទភូមិត្រពាំងអណ្ដូងបាទអឺឃុំសំរោងលើបាទស្រុកអង្គស្នួលបាទខេត្តកណ្ដាលបាទហើយនៅខាងក្រោយខ្នងខ្ញុំនេះគឺបាទតរាងបាល់ទះបាទថ្ងៃនេះខ្ញុំបានមកផ្ដិតយកបាទវីដេអូបាទសម្រាប់បាទតរាងបាល់ទះបាទនៅបាទភូមិបាទតពាំងដងថ្ងៃនេះហើយបន្តិចទៀតយើងទៅចូលទស្សនាក៏ដូចជាការថតទស្សនភាពប្រកបលេងបាទបងប្អូនយើងលេងនៅខាងនេះហើយលេងនេះសត្វតែគីឡូធំបាទគីឡូធំហើយគីឡូធ្ងន់តែម្ដងប្រិមិត្តយើងបាទធ្ងន់លំដាប់តពាំងដងនេះហើយបាទបន្តិចទៀតយើងចូលទៅជួបគាត់ទាំងអស់គ្នាហើយទៅទស្សនានៃការលេងរបស់គាត់ទាំងអស់គ្នាតោះបងប្អូនប៉ាទៀងហូបប៉ាបានបងណាលើដល់បាយគេពោវិក្រមកទីផ្លេចបាទឥឡូវនេះបងប្អូនយើងឥឡូវខ្ញុំចូលមកដល់ក្នុងតរាងបាល់ទះហើយហើយបងប្អូនយើងក៏សប្បាយរីករាយបាទទស្សនាពួកគាត់លេងទាំងអស់គ្នាលក្ខណៈ4ស្មើបាទលេងសប្បាយសប្បាយក្នុងភូមិណាបងប្អូនឥឡូវទស្សនាទាំងអស់គ្នាបាទជាមួយនឹងបាការវាយសវិហើយយើងឃើញថាបាទបងប្រុសកាន់សវិហ្នឹងគឺបាទបងប្រុសតារាសម្ដែងបាទជើងចាស់មួយរូបប៉ុន្តែខ្ញុំក៏ភ្លេចឈ្មោះគាត់ទៅតែគាត់ជាតារាសម្ដែងជើងចាស់នេះបើយើងតាមចំណាំមុខគាត់ប៉ុន្តែឥឡូវនេះគាត់នៅតែបន្តសម្ដែងទៀតឬក៏យ៉ាងណាទេបាទសិក្សាតែយើងអត់ស្អីតែបានតាមដានបាទហើយមកនេះគឺមកអត់មានក្រងទេមកជួបបងប្រុសតែម្ដងបាទនេះចាប់សវិឆ្លងបាទនេះបោះឲ្យបោះមុខបោះមុខលឹបបាទស៊ីអញ្ចឹងបានថាយើងឃើញថាបាទសម្រាប់វិស័យបាល់ទះឥឡូវយើងឃើញថាមានការសុខសាយខ្លាំងនៅតាមបាទបណ្ដាភូមិស្រុកនានាគឺមានការលេងបាទគ្រប់គ្នាបាទដើម្បីមិត្តភាពសាមគ្គីភាពជាដើមណាបាទបាទនេះគឺជាកីឡាបងប្អូនយើងមើលទៅបាទមើលគីឡូគាត់ទៅដឹងតែគីឡូធ្ងន់លំដាប់ស្រុកខ្មែរហ៎បាទបាទសិតតែគីឡូធ្ងន់លំដាប់ស្រុកខ្មែរហើយបាទបើគាត់ថា2គីឡូបើយើងបាទប្រៀបធៀបទៅប្រហែលជាមិនក្រោម100គីឡូទេបាទគីឡូបាទបាទដកឲ្យល្អមើលបងនេះបាទសេវាទៅចេញក្រៅបាទគាត់អត់សារគាត់គីឡូធ្ងន់វាយលេងចូលបដ້ອຍបាទបាទហើយបងប្អូនយើងបន្ទាប់ពីបាទទស្សនាគាត់លេងចប់ទៅបាទយើងនឹងធ្វើកិច្ចសម្ភារជាមួយនឹងបងប្អូនយើងបន្តិចដាក់ពាក់ព័ន្ធជាមួយនឹងការលេងបាទគាត់លេងបែបម៉េចបាទគាត់អឺនេះប្រិមត្តយើងបាទយើងឃើញការលេងបាទប៉ះសើរបស់គាត់តើមានកម្រិតណាហើយយើងគួរតែបាទផ្ដល់អ្វីឲ្យគាត់វិញហើយយើងគួរតែហើយយើងនឹងសម្ភារគាត់ថាបាទអធិពលនៃការលេងបែបណា
ហើយការផ្សព្វផ្សាយយើងបែបណាដែលធ្វើឲ្យយើងមានការលេងនៅតាមភូមិឃុំច្រើនអញ្ចឹងណាមិនថាការលេងទៅខុសមិនថាការលេងទៅត្រូវទេប្រិមិត្តរដ្ឋាភិបាលគាត់លេងតាមភូមិនេះគឺជាបាក់កីឡារបស់គាត់អញ្ចឹងណាបងប្អូនបាទនេះគឺជាកីឡារបស់គាត់អញ្ចឹងហើយបាទថ្ងៃនេះខ្ញុំបាទមកផ្ដិតយកបាទវីដេអូតាមភូមិតាមស្រុកបាទនានាចែកជូនបងប្អូនយើងមិនថាគាត់លេងយ៉ាងម៉េចគាត់លេងត្រូវឬក៏លេងខុសបច្ចេកទេសណាទេបាទបាទសំខាន់កីឡាគាត់លេងដើម្បីបាទសប្បាយលេងដើម្បីបាញ់ញើសបាទបាទនេះមកវេក្រោយយូយោចូលកញ្ញាំសវេជើងក្រោមល្អលឹបអូអត់ដៃល្អចូលសវេមកវិញនេះមកក្រោមនេះល្អបោះអត់ផត់សវេទេថ្នាក់កាយឲ្យល្អណាស់បោះមកក្រោយបាទបាទនេះបោះឲ្យស្ដាំបាញ់បញ្ចូលអាយ៉ាឆ្លងមកវិញអត់ឆ្លងទេអញ្ចឹងយើងសង្កេតឃើញថាសម្រាប់ការលេងរបស់គាត់យើងឃើញថាគាត់លេងតែខុសមួយយើងប៉ាសេតែបើសម្រាប់ការផ្ដាច់របស់គាត់វិញគឺមានការវាយមានការបោះបច្ចេកទេសបាល់ទះត្រឹមត្រូវណាបាទបញ្ចូលថ្នាក់ទៅបាទបាទសេវាគាត់ធ្ងន់ណាស់បងប្អូនបាទយើងមិនបាច់ទៅថ្លឹងគីឡូបាល់ទេបាទបាច់ថ្លឹងគីឡូបាល់ទេយើងថ្លឹងតែគីឡូបាទអ្នកវាយទៅដឹងហើយបាទបាទគីឡូធ្ងន់ទៅឲ្យភីងអូយវិលអមឡងឡងអូយបាទចាប់អត់បានទេវ៉ាចាប់អត់បានទេបងប្អូនចាប់អត់បានទេនេះបាទបន្ទូបន្ទូម៉ែណាបងបន្ទូម៉ែណា3 13 12ហ៎អាយូយបន្ទូដេញនេះល្អណាស់បងណាបាទឥឡូវនេះយើងទស្សនាបន្តិចសិនថាចង់ដឹងថាខាងណាឈ្នះបងនៅខាងភូមិណាខាងនេះខាងភូមិណាភូមិហ្នឹងហ៎ចុះខាងនោះអូភូមិមួយគ្នាហ៎បាទទូ13 12បងប្អូនសេវាល្អមកវេក្រោយអាយូយលឹបអូយបាទសវេបងកឡូធ្ងន់ណាបាទមិនធម្មតាទេកឡូកឡូធ្ងន់ដូចគ្នាបាទអឺទាំងពីរក្រុមបើសិនតែយើងយកទៅថ្លឹងកឡូអាចមិនខុសគ្នាប្រហែលទេបាទតែកឡូខាងនោះអាចធ្ងន់ជាងថ្លឹងកឡូបាទលេងលើឲ្យស្ដាំអាយ៉ាអាយ៉ាសវេបានវិញមកវិញទៅវិញទៅវិញអត់ផត់ទេបាទបាល់ដូបាទបាល់ដូបងប្អូនយើងបាល់ដូបាទកន្លងមកយើងធ្លាប់តែអធិប្បាយនៅអាត្រាងបាល់ដែលមានកឡូបាទធំធំសុខខ្មែរយើងលេងហើយមនុស្សទស្សនាច្រើនថ្ងៃនេះបាទបងប្អូនយើងអញ្ជើញទស្សនាប៉ុណ្ណេះក៏ច្រើនដែរបាទនៅតាមភូមិយើងឯតាមមនុស្សយ៉ាងហោចណាស់ក៏10អ្នកជាងនឹងអង្គុយទស្សនាបោះទៅក្រោយចេញក្រៅបាទស្មាតលើកខោបាទអូយកំឡុងគាត់នៅពេញបងប្អូនកំឡុងគាត់នៅពេញនៅបងប្អូនបងជំរាបសួរបាទបងអាសាទស្សនាបាល់រហូតទេបងហើយរាល់ថ្ងៃដែរលេងទេចុះបងមកមកលេងហើយមកមើលមកលេងមកមើលមកលេងបាទបាទឆ្វេងស៊ីណោះបងណោះមិនមកកត្រាក់ណាអត់ទេនៅភូមិមួយគ្នាទេហ៎បាទនៅភូមិមួយគ្នាទេបងណាបាទគាត់មកលេងដើម្បីកីឡារបស់គាត់បាទសុបាយសុបាយបាញ់ញើសបាទរួចខ្លួនចឹងទៅណោះបាទនេះហើយបងណាបាទកីឡាបាទកីឡាយើងផ្សារភ្ជាប់ជាមួយនឹងបាទសុខភាពមិត្តភាពបាទសាមគ្គីភាពនៅក្នុងភូមិរបស់គាត់ណាតំណាក់តំណងល្អនៅក្នុងភូមិបាទនេះគឺជាកីឡាបាទហើយពិសេសជាងគេគឺកីឡាបាល់ទះគឺពេញនិយមច្រើនណាបងប្អូនបាទពេញនិយមបាទសុខសាយច្រើនបាទហើយទស្សនាបន្តបាទសេវាមកឲ្យពីបាទស្មាត់ស្ដាំបាទបាល់នេះលឹបអាយូយបាក់កែបាល់មកឆ្លងមកវិញល្អមែនទែនបោះទៀតអត់ស៊ីទេបោះមកវិញយកបានអូជើងក្រោមល្អណាស់អឺអឺស្ដាំនេះទៅហើយលឹបអូយ
បាទនិយាយជាប់គាត់អត់ចាំបាច់លោទេណាបាទឆឹកបន្តិចវាយលិចតែម្ដងលោចាស់ចាស់10ឆ្នាំជួបគ្នាម្ដងបាទអូយូជួបគ្នាម្ដងមកណោះគាត់ទៅបានលេងពួកគាត់ទៅបាទឆ្នាំ2ឆ្នាំបានលេងម្ដងអូមួយឆ្នាំ2ឆ្នាំបានលេងម្ដងចាស់ចាស់បាទត្រូវហើយបាទចេញក្រៅអត់ដៃពិន្ទុ13ស្មើណោះ14ខ្នោ14បាទ14 13បងប្អូនបាទ14 13ចាំមើលបាត់ជាប់អត់បងណាបាទចាំមើលបាត់ជាប់អត់បាទសេវាមកពីបាទបងប្រុសបាទតារាសម្ដែងបោះឆ្វាច់លឹបបែកបាំងបាទសវេបានឱកាសពិន្ទុសេចអត់អូទូលបាំងសវេបានអត់តន់សេចទេកែឡើងវិញបោះឆ្វិចទៅមុខអូយកបានស្អាតណាស់បាទនេះលឹបបែកបាំងបានទៅហើយឥឡូវនេះរកឃើញអ្នកឈ្នះរកឃើញអ្នកឈ្នះបងមៀមសួរបងអូបាទសុបាយមែនទេឃើញថាតាមពិតខ្ញុំមកនេះមកចៃដនទេហើយមកជួបបងហើយបងជាតារាសម្ដែងមែនទេបាទហ្នឹងហើយមកស្រៀងស្រៀងត្រូវណាបាទអញ្ចឹងតើបងសុំឈ្មោះបងបន្តិចមកបាទបងឈ្មោះស្រេងស្រេងសវណ្ណអូនបងស្រេងសវណ្ណមកណាឥឡូវនេះនៅប្រកបអាជីពជាតារាសម្ដែងទៀតឬក៏បញ្ឈប់ហើយនៅតើនៅរហូតតែគាត់មួយរយៈនឹងស្ងាត់អូមួយរយៈនឹងស្ងាត់អត់សូវមានពុកម៉ែយើងគាត់ផលិតណាអូអត់សូវមានផលិតកម្មបាទអូអានេះជាមូលហេតុអីដែរបងយើងសេដ្ឋកិច្ចយើងចឹងហើយវាអត់សូវមាន sponsor បុកចូលអត់សូវមាន sponsor តែចឹងទៅយើងទំនេរច្រើនបាទចុះក្រៅពីសម្ដែងនៅផលិតកម្មបងមានផលិតជាវីដេអូឲ្យផ្សេងផ្សេងទេព្រោះយើងជាជំនាញអ្នកសម្ដែងស្រាប់អីចឹងណាបងផលិតជាវីដេអូខ្លីៗដាក់នៅ page ដាក់នៅអីដែរចឹងណាអូ page page បងធ្វើជាប្រភេទវីដេអូអ្វីដែររឿងរបៀបខ្លីៗរឿងខ្លីៗរឿងអប់រំអីចឹងណាបងបាទរឿងអប់រំខ្លីៗបងអាចជួយជំរាបបាទបងប្អូនយើងបន្តិចទេថាសម្រាប់ page របស់បងបាទពេកឈ្មោះអីដែរឲ្យស្រួលខ្ញុំពេកដែលយើងប្រើរាល់ថ្ងៃហ្នឹងឈ្មោះលីលីសំណាងផោះគ្រួផោះគ្រួសារខ្ញុំអូបាទយើងធ្វើដាក់នៅពេកគាត់ហើយចឹងទៅទំនេរវិសិល្បៈយើងធ្វើរឿងធ្វើអីដាក់នៅពេកតិចតួចឹងណាបាទបាទបាទបងបាទចឹងនៅតែបន្តរហូតបាទហើយសម្រាប់អាជីពអាជីពសិល្បៈនៅតែបន្តបងបន្តបងអូនផលិតកម្មយើងហើយយើងនៅតែថតឲ្យជូនគាត់ចឹងណាបាទបាទនៅតែថតនៅតែអីចាស់អូខេអត់អីទេបើគាត់ហើយយើងអូខេបាទបាទបងបាទឥឡូវយើងងាកមកបាទកីឡាយើងវិញបាទបាទដោយសារតែបងជាតារាសម្ដែងល្បីល្បាញមួយរូបបាទពីជំនាន់មុនមករហូតទល់បច្ចុប្បន្នហើយឥឡូវងាកមកលេងកីឡាលេងកីឡាយូរនៅបងបងសម្រាប់បាល់ផ្ទះនេះនិយាយទៅបងលេងយូរដែរហើយតែបងចេះព្យាយាមពីតនេពីអីចឹងបងចេះព្យាយាមមកលេងចឹងណាបាទបាទបងបាទទី1យើងខ្លាចឡើង score បាទទី2ដើមអីគីឡូយើងទេបាទហើយបើយើងអត់យើងក្រហើយយើងក្រនឹងសុខភាពទៀតគឺយើងដេកដួលហើយត្រូវហើយបងត្រូវហើយបាទចឹងប្រឹងប្រឹងនឹងឈឺដល់ជង្គង់ដៃនឹងឈឺទាំងអស់ឈឺអស់ហើយតែបងបងលេងមួយគាត់អ្នកភូមិហ្នឹងបាទសុបាយហ៎លេងដាក់ទឹកតង់អីទេដាក់លុយអីទេបាទបាទនេះជាបាទកីឡាដើម្បីសុខភាពបរិភពសាមគ្គីភាពអាចជារឿងមួយត្រឹមត្រូវបាទហើយចុះសម្រាប់ការលេងកីឡារបស់បងវិញបងលេងយូរនៅបងលេងយូរដែរហើយអូនតែគាត់ថាយើងមិនលេងជាប់ទេតនេពីការងារបានយើងលេងអញ្ចឹងហ៎យើងក៏មានតែស្មាតល្អឯដែរវាលេងរបៀបផាត់បានយន់យើហ៎អញ្ចឹងហ៎អូនឯងឃើញបងលេងមិញបាទត្រូវជប់ពីមុនបងពីមុនណាការលេងយើងនៅវ័យក្មេងអញ្ចឹងធ្លាប់លេងហ៎លេងការលេងសិក្សានៅរៀនយើងលេងរបៀបនៅវ័យសិក្សាតែដល់ពេលឥឡូវយើងលេងរបៀបវ័យចាស់ចាស់បាទបាទលេងដក់លេងអីចឹងណាបាទសុបាយអញ្ចឹងទៅបាទបាទប៉ុន្តែកាលពីក្មេងក្មេងវាយខ្លាំងហ៎ស្មាតអីដូចជាមិនខ្លាំងទេបងតាំងពីក្មេងមកតែប៉ុណ្្នឹងតែប៉ុណ្្នឹងណាបាទហៅថាស្មាតលម្អក្រុងបាទអូស្មាតលម្អក្រុងហ៎ប៉ុន្តែបងឥឡូវចូលគីឡូធ្ងន់ណាបាទធ្ងន់កៅជាងហើយហើយកៅជាងក៏ច្រើនដែរអាយុយើងច្រើនដែរច្រើនណាស់បងអាចជួយជំរាបពុកម៉ែបងប្អូនយើងឆ្នាំនេះ29ហើយតែគេថាយើងដូច40ឆ្នាំអញ្ចឹងគ
ចឹងបងប្អូនសូមបញ្ជាក់បាទគាត់តាមតែយក29ទេបាទ29ទេប៉ុន្តែគេថាគាត់ជឿអីក៏អត់ទៅតែ29ទេបាទ29ទេណាបងប្អូនណាហើយគាត់គេថាគាត់50 40ទៀតហើយបងប្អូន40ជាងណា47ហើយខ្វាយ50ដែរហើយបាទបាទបងបាទព្រោះតែចឹងបានខំកីឡាហ្នឹងបាទចឹងក៏ជំរាបដល់បងប្អូនពុកម៉ែយើងឲ្យគាត់ព្យាយាមហាត់ប្រានមែនថាយើងលេងនេះវាដើម្បីយកលុយយកកាក់អីទេគឺដើម្បីសុខភាពនឹងឯងមួយពុកម៉ែបងប្អូននៅក្នុងភូមិយើងនេះបាទបាទបងបាទມັນជាតែគេធម្មតាយើងលេងលុយទេធ្វើ10000 20000អីវាចេញតុងអញ្ចឹងណាបាទហាត់ប្រានហ្នឹងហើយបងចុះបងសម្រាប់ការតាមដានបាល់ទះបងដែរបានតាមដានតាមរយៈ social media ទេបងបងចូលចិត្តមើលអូបងចូលចិត្តមើលជាសេះអាអូនដកល្អនៅស្រុកខ្មែរយើងហ៎លីហួរចាន់លេងអឺចាន់លេងចាន់លេងអូដល់ពេលបងបើកប៉ះគាត់បងមើលរហូតអូហើយវាយអីដោយសវណ្ណនាតអីលេងហ្នឹងក៏បងចូលចិត្តមើលដែរចុះដៃលើបងឥឡូវនេះរហូតដល់បច្ចុប្បន្ននេះតើបងបានតាមដានស្គាល់ស្មាត់ណាខ្លះឥឡូវយើងដៃលើចាំបងស្គាល់តាមមុនស្គាល់ពួកម៉ាប់ស្វែងសវណ្ណនាតអីបងជាអាសាមើលតែពេកពេកឡើងក្រោយនេះបងដែរបានមើលអូអញ្ចឹងបាទបាទបាទតែបើដកមានអូនចាន់លេងហ្នឹងបងចូលចិត្តមើលគាត់ចូលចិត្តមើលគាត់បាទបាទចុះបងតាមដានបាល់ទះហើយទស្សនាតាមសូសលមីឌាបងគិតថាសម្រាប់វិស័យបាល់ទះយើងណាអាចនឹងរីកចម្រើនរីកចម្រើនរីកចម្រើនតិចតិចដូចបដាលចឹងព្រោះអីមានក្មេងៗជំនាន់ក្រោយនេះគាត់ចូលចិត្តលេងកីឡាបាទដូចនៅក្នុងភូមិនេះគាត់ចេញពីសាលាចេញពីការងារមកគឺគាត់មកមូលនៅតារាងបាល់ហ្នឹងហើយអូមកលេងចឹងបជាគាត់ពីការលេងឆ្នាំបាទពីការក្មេងទំនើងកັບគ្នាអីហ្នឹងក៏គាត់អត់មានដែរបាទគាត់ព្យាយាមមកស្រឡាញ់កីឡាអញ្ចឹងល្អបាទបាទល្អត្រូវហើយប៉ុន្តែអ្វីដែលជាក់ស្ដែងយើងមើលការលេងរបស់នៅយើងខាងនេះណាឃើញថាមានលេងចាប់បោះចាប់អីក្នុងការប៉ាសេតបងកន្លែងហ្នឹងបងមកជួយជួយបញ្ចេញមតិឲ្យយោបល់បន្តិចថាការលេងចាប់បោះហ្នឹងតើតាមរយៈការផ្សព្វផ្សាយដែរទូទៅហ្នឹងឃើញគេលេងអញ្ចឹងឬក៏គាត់ចេះលេងតែប៉ុណ្្នឹងអត់ទេតាមពិតទៅគាត់នៅក្នុងភូមិនេះគាត់លេងរបៀបគាត់នេះអត់សូវចេះបាទដល់ពេលអញ្ចឹងយើងអត់អាចប្រកាន់គាត់បានទេតែថាអឺឲ្យគាត់លេងតែអញ្ចឹងទៅគាត់មិនតែជាអ្នកល្អអីទេអញ្ចឹងទេតែតាមភាពពិតគេអត់យកទេហើយយើងចាប់អីចឹងហ្នឹងគេអត់ឲ្យទេបាទបាទត្រូវហើយតែដល់ពេលយើងលេងយល់គ្នាអើតោះមកសុបាយតោះហើយយើងដាក់ទឹកសោះបាទបាទត្រូវបាទប៉ុន្តែគាត់ថាមានចិត្តមួយថាគឺថាចង់ឲ្យពួកគាត់រៀនបាញ់មេរៀនបើយើងចំណាស់ពីមុនណាឧទាហរណ៍យើងសាររឿងពីមុនថាពីមុនទោះបីគាត់លេងតាមភូមិក៏ប៉ះសេមរៀមដែរប៉ុន្តែគាត់ដល់តែតែបច្ចុប្បន្នទេបាទលេងតាមភូមិក៏ដោយឬក៏លេងពេលថាកឡូធំក៏ចាប់បោះដែរតែបងមានមើលឃើញអាចំណុចខុសកន្លែងហ្នឹងទេអឺខុសពីមុនត្រង់ថាចាស់ឥឡូវគាត់តែខ្សោយអត់ដូចចាស់យើងពីមុនទេចាស់យើងពីមុនក៏អត់មានគីមីបាទតែឥឡូវសូមបែបពូអមហួរវិញខ្ញុំអណិតគាត់ខ្ញុំដៃត្រូវគាត់ឆ្លោះដៃអូដល់ពេលគាត់ប្រឹងចាប់ទៅឆ្លោះដល់ចឹងឃើញគាត់ញាញរត់ទៅមុខមិញឯងគាត់ចាប់គាត់ឡើងរត់ទៅប៉ះសេមិញបាទអាឡេកលេងទៀតគាត់ចាំសាក់ទឹកទៀតហ៎លេងសាច់ទៀតមែនបាទគាត់សុំលេងទៀតអូសុំលេងទៀតឥឡូវបាទបងអាសកម្មភាពគាត់ឲ្យវិញមិញប៉ុន្តែអរគុណបងប្រុសមែនតើបាទដែលបានចែករំលែកក៏ដូចជាការផ្ដល់មតិយោបល់បន្តិចតួចជាមួយនឹងខ្ញុំក៏ដូចជាបងប្អូនយើងទាំងអស់គ្នាតាមពិតទៅមកថ្ងៃនេះអត់មានណាក់បងទេអត់មានដឹងថាខាងអូននេះមកសម្ភាសទេហើយក៏អរគុណអូនដែរបាទបាទអរគុណបងបងក៏អត់ដឹងអូនក៏ដឹងថាមានវត្តមានបងលេងនៅហ្នឹងដែរអត់ដឹងអត់ដឹងទាំងអស់បាទអ្នកភូមិអញ្ចឹងពេលសម្ភាសបងហើយសម្ភាសអ្នកភូមិម្នាក់ទៀតទៅបាទបាទបងបាទមានមតិយោបល់លេងយ៉ាងម៉េចកុំឲ្យថាបងនិយាយតែបងអញ្ចឹងព្រោះគាត់នៅទឹកដីហ្នឹងត្រូវបងហើយអរគុណដល់ពុកម៉ែបងប្អូនយើងនាំគ្នាស្រឡាញ់កីឡាស្រឡាញ់សុខភាពគឺស្រឡាញ់កីឡាពេលដែលមានលុយអត់សុខភាពក៏យកលុយនឹងចាយអត់កើតដែរគឺយើងដេកនៅលើក្រែប៉ែតអញ្ចឹងទោះបីយើងក្រហូបអំបិលហូបប្រហុកសំខាន់សុខភាពអូខេបងប្អូនបាទអរគុណជម្រាបលាអរគុណច្រើនបងប្អូនអរគុណបងប្រុស
បាទអរគុណបងប្រុសមែនតើបាទមកដល់ចៃដនទេបងប្អូនតាមពិតមិនមែនថាមកហ្នឹងណាត់គាត់ទេតាមពិតមកចៃដនទេហើយមកក៏ជួបគាត់តែម្ដងតែគាត់គឺជាតារាសម្ដែងជើងចាស់មួយរូបដែលមានភាពល្បីល្បាញខ្លាំងណាស់តាំងពីជំនាន់មុនរហូតដល់ឥឡូវណាហើយសម្ដីសម្ដៅរបស់គាត់វោហារស័ព្ទរបស់គាត់នៅតែមានចេះក៏ផ្លុកក៏ផ្លែងអីដូចនៅក្នុងរឿងយ៉ាងដូចគ្នាបងប្អូនណាបាទឥឡូវនេះយើងបន្តទស្សនាពួកគាត់ក៏ដូចជាកិច្ចសម្ភារជាមួយនឹងបងប្អូនអ្នកភូមិបន្តទៀតបងប្អូនណាបាទ